Hello អ្នកគ្នាក៏ដូចជាសួស្តីអ្នកគ្នាដែរដែលបាត់មុខខ្ញុំនឹងយូរដោយសារតែខ្ញុំឈឺអ្នកគ្នាចឹងគឺអត់បានចេញវីដេអូឲ្យអ្នកគ្នាទេ។បើសិនជាវីដេអូថ្ងៃនេះខុសឆ្គងកុំមកកាន់អ្នកគ្នាដោយសារខ្ញុំមកធ្វើ childhood memory ឲ្យអ្នកគ្នាមើលអថ្ងៃនេះគឺខ្ញុំមករៀបរាប់ពីជីវិតអាយុរបស់ខ្ញុំអ្នកគ្នាខ្ញុំមានអាយុ14ឆ្នាំហើយខ្ញុំរៀននៅសាលាបឋមសិក្សានៅខាងតែចង់អូនតាញៀនចឹងទៅអ្នកគ្នាគេអាចបានឈ្មោះស្លាប់សំសារបស់ខ្ញុំបានទេអ្នកគ្នាហើយខ្ញុំមានឈ្មោះថាចានីឈ្មោះពិតតែអឹមអឹមអឹមគេហៅថា YouTube របស់ខ្ញុំនឹងឈ្មោះ GC Gaming ហើយខ្ញុំដាក់មានចំណងចំណូលចិត្តធ្វើរឿងហ្នឹងតាំងពីខ្ញុំអាយុ10ឆ្នាំអ្នកគ្នាដោយសារតែពេលអាយុ10ឆ្នាំគឺខ្ញុំអត់តាន់ចេះធ្វើវីដេអូទេអ្នកគ្នាហើយក៏ខ្ញុំមានអឺ family នេះចៅ GC អដល់ចៅ CC Gaming ដែរអ្នកគ្នាសារគាត់ធ្វើគាត់ធ្វើរឿងមកស្អាតស្អាតចំមកអ្នកគ្នាហើយទៅក៏ខ្ញុំក៏មានចំណងចំណូលចិត្តធ្វើតាមគាត់ខ្ញុំក៏ពេលហ្នឹងក៏ខ្ញុំប្រាប់ថាចង់ធ្វើរឿងខ្ញុំតែតែខ្ញុំធ្វើរឿងអត់សអូអ្នកគ្នាហើយគឺខ្ញុំអត់ចេះបញ្ចូល flick map មនុស្សប្រុសអញ្ចឹងឥឡូវក៏ខ្ញុំអត់ចេះដែរអ្នកគ្នាឥឡូវក៏ខ្ញុំអត់ចេះមិនខ្ញុំបាន copy តាមអ្នកគេដែរខ្ញុំធ្វើដោយធ្វើដោយខ្លួនឯងបើមានអ្នកគេ comment ចំពីអប្សរទេខ្ញុំក៏ខ្ញុំអត់ខឹងដែរអ្នកគ្នាដោយសារតែបើសិនជាខ្ញុំចូលមែនក៏ comment ចុះតែបើ comment បើខ្ញុំមិនមែនគេថាខ្ញុំចូលអាហ្នឹងគេតាមនឹងចុះអ្នកគ្នាអីទេហើយអាពេលដែលខ្ញុំធ្វើរឿងហ្នឹងក៏ខ្ញុំបានផ្ដោតទៅលើរឿងហ្នឹងជាខ្លាំងដែរបើសិនជារឿងហ្នឹងអត់អត់ល្អអត់ស្អាតទេសូមពុំមិនមើលក៏បានដែរអញ្ចឹងក៏វីដេអូខ្ញុំមានតិចតួចសាប់សាប់ទេអ្នកគ្នាបើសិនជាអ្នកគ្នាចង់មើលអាហ្នឹងថាចិត្តអ្នកគ្នាបើសិនជាអ្នកគ្នាអត់ចង់មើលទេអាហ្នឹងតាមចិត្តរបស់អ្នកគ្នាទេដោយសារតែខ្ញុំនឹងគឺអត់បានគឺខ្ញុំអត់បានធ្វើរឿងបែបល្អ perfect ល្អដូចគេចឹងអ្នកគ្នាវាខ្វះកលឹះតិចតួចតិចតួចចឹងទៅអ្នកគ្នាកលឹះតិចតួចសំខាន់សំខាន់ហ្នឹងឯងដែលខ្ញុំអត់ធ្វើរឿងហើយបើអ្នកគ្នាចង់ធ្វើរឿងអីអាចធ្វើរឿងតាមចា CC Comic បានប៉ុន្តែគឺខ្ញុំធ្វើវីដេអូអត់បានឡើង view ទេជម្រាបលា bye bye ជួបជាមួយខ្ញុំវីដេអូក្រោយ GC Coming bye bye.